18 ចូលបីក្រមុំអាយុ18ហើយចូលបីក្រមុំប្រុងប្រុងចោមរកកិនជុំអើយសុំក្តីស្នេហាប្រុងប្រុងចោមរកកិនជុំអើយសុំក្តីស្នេហា ក្រមុំនៅស្រុងស្រែអើយខំពីស្រុង ចូលមកដល់កងពាន់ទី2នេះខ្សែទឹកខាងក្នុងដែលមានឯកសន្តានពណ៌សបាទចាក់ជើងច្រវាយ៉ាងស្រស់តែម្ដង គឺជាគូទូកគូទី85បាទពាក់ផ្លាកលេខ162ឈ្មោះថាតាអោកដេជោសែនជ័យបារមីកំពង់ស្បូវបាទខេត្តកំពង់ធំទៀតហើយបាទខ្សែទឹកខាងក្នុងឯកសន្តានពណ៌សបាទឯកសន្តានពណ៌សពាក់ផ្លាកលេខ162បាទឈ្មោះថាតាអោកដេជោសែនជ័យបារមីកំពង់ស្បូវបាទឈ្នះដាច់តែម្ដងរហូតឈ្នះដាច់ទេនេះ ឆ្ងាយ បាទដាច់ឆ្ងាយមែនទែនតែម្ដងឥឡូវនេះបានចូលមកដល់ទីព្រាត់ហើយបាទគូទី86